ទោះស្ដីជំរាបសួរអ្នកទាំងអស់គ្នាចាជួបគ្នាវីដេអូនេះទៀតហើយអ្នកទាំងអស់គ្នាកុំភ្លេចតាមដានវីដេអូរបស់យើងខ្ញុំផងអ្នកទាំងអស់គ្នាចាថ្ងៃនេះបងបង្ហាញវីដេអូម៉ែក៏ធ្វើម្ហូបអ្នកទាំងអស់គ្នាស្លោម្ជូរសាច់គោអ្នកទាំងអស់គ្នាស្លោម្ជូរត្រកួនបន្លែស្រុកស្រែយើងអ្នកទាំងអស់គ្នាបន្លែធម្មជាតិអ្នកទាំងអស់គ្នាត្រកួនណានេះម៉ែខ្ញុំក៏ចាប់ផ្ដើមហាន់ត្រកួនអ្នកទាំងអស់គ្នាកាត់ត្រកួនអ្នកទាំងអស់គ្នាហាន់ត្រកួនកាត់ចុងចាស់ចាស់ចោលហើយគេយកស្លឹកណាដែលរៀងខ្ចីខ្ចីអ្នកនរគ្នាទៀងល្អល្អហើយនឹងដើមល្អល្អខ្ចីខ្ចីយើងទុកឆ្ងើឆ្លាមជូរចាអ្នកនរគ្នាណេតគួរអ្នកនរគ្នាចាតគួរធម្មជាតិអ្នកនរគ្នាឲ្យមានចិត្តគីមីអ្នកនរគ្នាបេះមកពីស្រះចាវាតាមទឹកអ្នកនរគ្នាគួនដោះខ្លួនឯងអ្នកទាំងអស់គ្នានេះសាច់គោអ្នកទាំងអស់គ្នាមានលាយលំពេងលាយថ្លើមតគួនចេះខ្ចីល្អណាស់អ្នកទាំងអស់គ្នាខៀលវក់ណាស់យើងយកអណាស្លឹកល្អល្អហើយយើងយកអណាដែលស្លឹកល្អយើងបេះចោលអ្នកទាំងអស់គ្នាដូចស្លឹកងាកអញ្ចឹងទៅយើងបេះចោលនេះយើងកាត់ឲ្យរៀងខ្លីៗមកម្នាក់ទាំងអស់គ្នាមកមើលមកយើងញ៉ាំកើតចាកុំឲ្យវែងពេកហើយកុំឲ្យខ្លីពេកអ្នកទាំងអស់គ្នាចាអូនឯងមកជួរតាំងឯងពុកសាក់មើលចាអ្នកទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមហាន់ត្រកួនឲ្យហើយអ្នកទាំងអស់គ្នាចានេះឲ្យយើងហាន់ត្រកួនដាក់នឹងជាងមានត្រាំទឹកឲ្យអ្នកទាំងអស់គ្នាដាក់ទឹកក្នុងនឹងណាចាហើយអត់តន់ហាន់សាច់អត់តន់ហាន់អីទេអ្នកទាំងអស់គ្នាតន់លៀងបន្លែត្រកួនទេចាបានដាក់តាមទឹកឡើយសាច់កណ្ដុរដែលអ្នកគ្រាតន់ហាន់នេះហើយគ្រឿងក៏តន់បានហាន់ដែរអ្នកទាំងអស់គ្នាចាតែអ្នកទាំងអស់គ្នាឥឡូវនេះក៏ចាប់ផ្ដើមហាន់ស្លឹកគ្រៃអ្នកទាំងអស់គ្នាចាហាន់ស្លឹកគ្រៃមកម្ដងអ្នកទាំងអស់គ្នាហាន់3គល់4គល់មកនេះ3គល់ចាហាន់3គល់មកជិះខាន់ឲ្យរៀងល្អិតល្អិតមកមែនអ្នកទាំងអស់គ្នាមែនអ្នកទាំងអស់គ្នាឥឡូវចាប់ដាក់បានប៉ុណ្ណេះហើយចាឥឡូវក៏ចាប់ដាក់ទៅយកមកគល់ទៀតអ្នកទាំងអស់គ្នាចាពីគល់ទៀតហាន់ប្រកបចូលគ្នាទាំង3គល់ណាអ្នកទាំងអស់គ្នាយើងហាន់វារៀងល្អិតល្អិតប៉ុណ្ណឹងមកអ្នកទាំងអស់គ្នានេះចា៎អ្នកទាំងអស់គ្នាឥឡូវនេះយើងចាប់ផ្ដើមហាន់ស្លឹកគ្រៃរួចអស់ហើយអ្នកទាំងអស់គ្នាចា៎គ្រឿងផ្សំយើងគឺស្លឹកគ្រៃនេះមួយមុខណាអ្នកទាំងអស់គ្នាមួយមុខហើយក៏មានស្លឹកកន្ទ្រោកលាយដែរអ្នកទាំងអស់គ្នាចា៎ស្លោម្ជូរគ្រឿងសាច់គោណាអ្នកទាំងអស់គ្នានេះស្លឹកកន្ទ្រោកទាំងហ្នឹងគេហៅស្លឹកកន្ទ្រោកមានស្លឹកកន្ទ្រោកហើយនឹងស្លឹកគ្រៃហើយនឹងល្មៀតអ្នកទាំងអស់គ្នាចា៎នេះម៉ែខ្ញុំក៏ចាប់ផ្ដើមហាន់ល្មៀតឲ្យអ្នកទាំងអស់គ្នាហើយយើងហាន់ខ្ទឹមអ្នកទាំងអស់គ្នាយើងបកហើយចាំយើងហាន់ណាអ្នកទាំងគ្នាចាំយកច្រឡំហាន់តាំងច្រវ៉ក់ណាអ្នកទាំងគ្នាចាអ្នកទាំងគ្នាឥឡូវនេះគ្រឿងផ្សំយើងបានហើយអ្នកទាំងអស់គ្នាចាមានស្លឹកគ្រៃហើយខ្ទឹមហើយនឹងម្ដេងដំមីស្លឹកក្រូចសើចហើយនឹងស្លឹកកន្ទ្រោកអ្នកទាំងអស់គ្នាចា៎ដឹងពួកឯងនេះគ្រឿងផ្សំយើងអ្នកទាំងអស់គ្នាមានខ្ទឹមស្លឹកគ្រៃកតៅល្មៀតស្លឹកក្រូចសើចនិងស្លឹកកន្ទ្រោកអ្នកទាំងអស់គ្នាចា៎ឥឡូវនេះម៉ែខ្ញុំក៏ចាប់ដើមហាន់សាច់គោហើយអ្នកទាំងអស់គ្នានេះ
គេកាត់ថ្មីថ្មីឯអ្នកនរគ្នាសាច់ថ្មីថ្មីស្រស់ស្រស់អ្នកនរគ្នាឡងកហមស្អាតអ្នកនរគ្នាអើយទៀតអ្នកនរគ្នាសាច់គោ1គីឡូ 25,000 អ្នកនរគ្នាតែយើងសាច់ជ្រូកទៀតហ៎តែសាច់គោមានជាតិពោខ្លាំងអ្នកនរគ្នាតែសាគោនេះគោស្រុកផ្សារអ្នកនរគ្នាគោធម្មជាតិມັນគោគេចិញ្ចឹមនេះណាມັນគោគេចិញ្ចឹមនៅតាមផ្សារគឺគេចិញ្ចឹមមកស៊ីស្មៅនៅតាមផ្សារយើងធម្មជាតិអ្នកនរគ្នាចា៎ចា៎អានេះថ្លើមគោអ្នកនរគ្នាចា៎ក្លែមគោអ្នកនរគ្នាអូតំណងអ្នកគ្នានេះនេះអ្នកនរគ្នាសាច់គោហើយនឹងក្លែមអ្នកនរគ្នាចា អានេះសួតអ្នកនរគ្នាចាសួតចាមែនសាច់ហើយក៏មែនស្អឹងណាស់គ្រាសួតឥឡូវនេះមកខ្ញុំក៏ចាប់ផ្ដើមដាក់ស្លឹកការីនេះទៅខាងនេះចានេះស្លឹកការីនេះទាំងអស់គ្នាយើងយកបុកលាយគ្នានេះទាំងអស់គ្នាចាយើងដាក់ល្មៀតហើយនឹងខ្ទឹមស្លឹកគ្រៃហើយនឹងកាតៅអ្នកនរគ្នាចាដាក់ចូលគ្នាបុកមុនសិនណាអ្នកនរគ្នាយើងបុកកំមាត់ហើយចាំយើងដាក់ស្លឹកក្រូចសើចអ្នកនរគ្នាដើម្បីបុកចូលជាតិពីឲ្យឈ្ងុយអ្នកនរគ្នាចាយើងបុករហូតទាល់តែម៉ាត់ហើយអ្នកនរគ្នាម៉ាត់ហើយចូលជាតិគ្នាអ្នកនរគ្នាចូលជាតិវាចឹងទៅស្ងាញ់ណាអ្នកនរគ្នាឥឡូវនេះវាចាប់ដើមចាញ់ពណ៌ក្រហមតិចតិចនៅតាមគ្នានេះឥឡូវនេះគ្រឿងយើងចាប់ដើមក្រហមហើយនៅតាមគ្នាតាក់តន់ម៉ត់ហើយនៅតាមគ្នាយើងបុកតទៅម៉ត់ហើយនៅតាមគ្នាក្រហមនឹងគឺពណ៌ល្មៀតនៅតាមគ្នាចា៎យើងបុកលាយខ្ទឹមស្លឹកគ្រៃល្មៀតហើយនឹងកាតៅកាតៅក្បាលម្ដងក្បាលនៅអ្នកទាំងអស់គ្នាយើងបុកធ្វើមិនរហូតតម៉ត់នៅតាមគ្នាមានដាក់ស្កាក់ចាក់បានអ្នកទាំងនេះស្លាក់កចែករដល់គ្រឿងយើងបុកគ្រឿងហើយយើងដាក់អំបិលអ្នកនរគ្នាដាក់មកមុំមួយគ្រឿងអ្នកនរគ្នាកុំឲ្យច្រើនពេកអត់ប្រៃអ្នកនរគ្នាដាក់អំបិលចឹងទៅឲ្យគ្រឿងវាទន់អ្នកនរគ្នាទន់ហើយយើងបុកកឆាប់ម៉ត់ដែរអ្នកនរគ្នាចា៎យើងចង់ដាក់អំបិលក្បាលអត់ក្បាលដែរអ្នកនរគ្នាតែយើងដាក់ទៅស្រួលដែរអ្នកនរគ្នាឲ្យវាទន់គ្រឿងហើយយើងបុកឆាប់ម៉ត់ទៀតពេលនេះចិត្តម៉ត់ហើយអ្នកនរគ្នាខំមែនអ្នកនរគ្នាឥឡូវនេះអ្នកនរគ្នាគ្រឿងយើងម៉ត់ហើយយើងបាដាក់ចានអ្នកនរគ្នាចា៎យើងបុកម៉ត់អស់ហើយណាអ្នកនរគ្នាក៏ហមអ្នកនរគ្នាក៏ហមពលមានអ្នកនរគ្នាមិនពួយទេអ្នកច្រឡំចា៎ចាឥឡូវចាប់ដើមគាត់ចាប់ដើមពុះកសាំងហើយអ្នកនរគ្នាកសាំងបេះមកពីស្រែមិញហ្នឹងអ្នកនរគ្នាមានកសាំងទិញគេអ្នកនរគ្នាបេះខ្លួនឯងចា៎ហើយដើមខ្ពស់ទៀតអ្នកនរគ្នាមិនរំដបានអូឃើញក្រហមចង់មានប្រឡាក់អីគេផ្សេងនេះតាគ្រាប្រឡាក់ឈាមដែរម៉ាក់គាត់ចិត្តតែគោមិញហ្នឹងណាប៉ះនេះប្រឡាក់ពណ៌សាច់គោប្រឡាក់ឈាមតែគោចា៎យើងដាក់កសាំងមកមកជួអ្នកទាំងអស់គ្នាចា៎ពីរផ្លែម៉ាក់ខ្ញុំគាត់ចិត្តយកតែពីរផ្លែទេអ្នកទាំងអស់គ្នាចា៎ហើយណាមួយខ្ញុំសប្បាយចិត្តដែរអ្នកទាំងគ្នាពេលបានមកលេងផ្ទះម្ដងម្ដងម៉ាក់ធ្វើហូបឲ្យញ៉ាំស្អាតស្ងាញ់ណាអ្នកទាំងអស់គ្នានេះក៏ចាប់ដើម skill កសាំងដាក់ក្នុងចានតែឲ្យអ្នកទាំងគ្នាចា៎យើងដាក់មកមុំអ្នកតាគ្នាមកមកគ្រឿងយើងដែរទៅដាក់ប្រហែល2ផ្លែបែបផ្លែចឹងណាអ្នកគ្នានេះគ្រឿងរបស់យើងណាអ្នកទាំងអស់គ្នានេះឡើងគឺគ្រឿងយើងផ្សំមុនហ្នឹងអ្នកទាំងអស់គ្នាចាឆ្លោះមកជូរគ្រឿងអ្នកយើងផ្សំគ្រឿងចឹងមក
យើងខ្ជាយើងពេលយើងស្គាកសាំងយកគ្រាប់វាណាគេយកសាច់ក្នុងចាឡូក៏ចាប់ដើមស្គាមកផ្លែទៀតហើយអ្នកទាំងគ្នាចាម៉ែខ្ញុំក៏ថាក៏ដាក់ពីរផ្លែអ្នកទាំងគ្នាគ្រឿងស្ងួយអ្នកទាំងគ្នាកុំតែមើលពីនេះទៅក៏ដឹងថាស្ងាញ់ណាស់អ្នកទាំងគ្នាតំណងម្លាទេពេលធ្វើឆ្អិនណាស់អ្នកទាំងគ្នាឡងកហមស្អាវអ្នកទាំងគ្នាអើយនេះអ្នកទាំងគ្នាចាគ្រឿងមុននឹងអ្នកទាំងគ្នាចាឥឡូវនេះខ្ញុំយើងផ្សំគ្រឿងហើយអ្នកទាំងគ្នានៅតែស្លឹកក្រូចហើយនឹងស្លឹកនេះអ្នកគ្នាយើងនៅលីងចាស្លឹកក្រូចយើងលីងអ្នកទាំងគ្នាចាដើមតគួនក៏ចិតហើយដែរអ្នកទាំងគ្នាចាសាច់ក៏ហាន់ហើយហើយស្លឹកតគួនគឺយើងហាន់ហើយដែរអ្នកទាំងគ្នាចាតែប៉ុណ្ណឹងតើពេលវាត្រូវទឹកទៅវាញោមតែអ្នកទាំងគ្នាញោមតូចទេហើយយើងចាប់ដើមច្រាំប្រហុកអ្នកទាំងគ្នាចាយើងលាងឲ្យពីបីទឹកមកអ្នកគ្នាឲ្យវាថ្លាចឹងមកអ្នកទាំងគ្នាយើងច្រាំឲ្យម៉ត់អ្នកទាំងគ្នាប្រហុកនេះល្អណាស់អ្នកទាំងគ្នាចាសាច់ឡើងសយើងលាងវាពីបីទឹកណាអ្នកគ្នាឲ្យអស់ជាតិអំបិលអ្នកទាំងគ្នានេះឥឡូវនេះប្រហុកយើងចាំម៉ត់ឲ្យអ្នកទាំងគ្នាចាឲ្យម៉ត់ចឹងមកអ្នកទាំងគ្នាហើយស្លឹកក្រូចសើចហើយស្លឹកកន្ទ្រោកអ្នកទាំងគ្នាចាយើងយកទៅលីងណាអ្នកទាំងគ្នាលីងចូលគ្នាអ្នកទាំងគ្នាឥឡូវនេះអ្នកគ្នាយើងកល់ស្នាំងហើយយើងចាក់ខ្លាញ់អ្នកទាំងគ្នាចាយើងដាក់ឲ្យខ្លាញ់ក្តៅអ្នកទាំងគ្នាដាក់ឲ្យក្តៅហើយយើងយកគ្រឿងម្លីងអ្នកទាំងគ្នាចាយកស្លឹកក្រូចម្លីងយើងដាក់ខ្លាញ់ឲ្យក្តៅហើយយើងដាក់ស្ករសអ្នកទាំងគ្នាចាដាក់ស្ករសលីងទៅក៏ហមណាស់វិញអំទៅហមហើយយើងកូរស្កររហូតដល់វាក្ហមអ្នកទាំងគ្នាចាយើងទុកវាក្ហមណាស់អ្នកទាំងគ្នានេះអ្នកទាំងគ្នាចាស្ករយើងចាប់ដើមពុះហើយអ្នកទាំងគ្នាចាម៉េចចាក់ស្ករយើងទុកតតែក្ហមអ្នកទាំងគ្នានេះចាប់ដើមពុះតិចតិចហើយអ្នកទាំងគ្នាអូខ្សែណាហើយយើងចាប់ដើមដាក់ប្រេងខ្យងអ្នកទាំងគ្នាចានេះយើងចាប់ដើមលីងគ្រឿងណាអ្នកទាំងអស់គ្នាយើងដាក់ប្រេងខ្យងមុនដំបូងយើងដាក់ខ្លាញ់អ្នកទាំងគ្នាចាដាក់ខ្លាញ់ហើយយើងដាក់ស្ករកូរវាក្ហមហើយយើងដាក់ប្រេងខ្យងតាមក្រោយអ្នកទាំងអស់គ្នាចានេះគ្រឿងអ្នកទាំងគ្នាចាយើងចាប់ដើមដាក់ស្លឹកគ្រៃស្លឹកខ្ទឹមហើយនឹងស្សាំងអ្នកទាំងគ្នាហើយនឹងស្លឹកកាត្រូកអ្នកទាំងគ្នាយើងកូរលាយចូលគ្នាចឹងមកអ្នកទាំងគ្នាអូស៊ីណូគ្រាន់តែមើលគ្រឿងតំណងអ្នកទាំងគ្នាមើលគ្រឿងតំណង 99% បាត់អ្នកទាំងគ្នាប្រាំធ្វើស្អិន 100% ពេញហ្មងយើងដាក់ឲ្យយើងកូរចាណាគេកូររហូតដល់តែវាចូលជាតិគ្នាហើយយើងដាក់កសាំងនេះដាក់ខ្សាំងដំដំនឹងដើម្បីកាត់ចំអាបណានេះតែយើងអត់ចង់ដាក់កបាទេអ្នកទាំងគ្នាចាដាក់ទៅកបាដល់ពេលយើងធ្វើស្អិនហើយយើងរើសចោលដែរទេអ្នកទាំងគ្នាគ្រឿងចំណងនេះអ្នកទាំងគ្នាអូដល់ស្ងាញ់មកអ្នកទាំងគ្នាងាយទៅស្មារតីមកញ៉ាំធ្វើដែរអត់អ្នកទាំងគ្នាញ៉ាំម្ដងណាក៏ត្រូវចិត្តដែរដឹងតែស្ងាញ់អ្នកទាំងគ្នាស្ងាញ់ហេះស្មួយទៀតអូស្ងួយអ្នកទាំងគ្នាអើយលើកគ្រឿងញ៉ាំអស់លហើយពេលវារៀងស្អិនហើយយើងដាក់បិទចេញបន្តអ្នកទាំងគ្នាចាដាក់បិទចេញហើយកូរវាចូលជាតិអ្នកទាំងគ្នាចូលជាតិមួយគ្រឿងហើយយើងដាក់ប្រហុកអ្នកទាំងគ្នាចាប្រហុកយើងច្រាំមុននឹងអ្នកទាំងគ្នាយើងច្រាំម៉ត់ហើយខ្ញុំយកចូលមកលីងមួយគ្រឿងអ្នកទាំងគ្នាអូតំណងអ្នកទាំងគ្នាអូស្ងួយយើងកូរគ្រឿងឲ្យសព្វគ្នាស្អិនប៉ុណ្ណឹងហើយយើងចាប់ដើមដាក់សាច់គោអ្នកទាំងគ្នាចា
ចាប់ដាក់សាច់ដាក់ខ្ញុំតាក់ទឹកអីតំណងនេះដល់គ្នាហើយយើងទុកចោលដើម្បីឲ្យវាពុះនេះតើអ្នកចាមើលឲ្យពុះឲ្យក្តៅដល់សាច់ហ្នឹងគេលីងចូលតែស្អិនសាច់ចាចាអ្នកតើឥឡូវនេះយើងលីងសាច់ឆ្អិនហើយអ្នកទាំងអស់គ្នាចាយើងលីងសាច់ឆ្អិនហើយយើងចាប់ដាំដាក់ប្លែតកួនអ្នកទាំងអស់គ្នាហេឡាគេមកយកនឹងឯនោះបងមកបាញ់ទៀតអូមកដល់ឯឡានបាទឡានមកទៅមកវុំមកដល់តែយើងស្អិនហើយយើងចាប់ដំណាក់តកួនហើយអ្នកទាំងអស់នេះចា៎តំណងអ្នកទាំងគ្នាអូឆ្ងាញ់ម៉ាន%អ្នកទាំងអស់គ្នាឃើញបងប្អូនវាអត់ព្រួយឡានពេញមកដល់យើងនេះក៏ដល់ហើយតែខ្លាំងមិនបើមានថាប្រមាណដែរប៉ុណ្ណឹងអត់មានមហូបស្រុកផ្សាយយើងទៅប៉ុណ្ណឹងឯអ្នកទាំងគ្នាតែឆ្ងាញ់ណាស់អ្នកទាំងអស់គ្នាឆ្ងាញ់ជាងនៅមហូបគេនៅរកតាមទីផ្សារទៀតអ្នកទាំងអស់គ្នាយើងដាក់បន្លែហើយយើងចាប់ដើមកូវាហើយនេះតាគេចាកូឲ្យវាទៅក្រំទៅក្រំឲ្យវាស្អិនឲ្យវាឆាប់ស្ងួតណាអ្នកគ្នាទេហាចាំទៅមកទៀតងុះអត់អត់ទេមកទេគោចាក់មកចាក់យកងាយគោអត់ទៅទេក៏អត់ទៅណែខលបងចាហើយយើងគោសាប់ចាំមកនេះដល់គ្នាចាពេញឯងដល់ទៅណាក់កែនេះអត់ទៅស្ងាញ់ណាស់ណាស់ដល់គ្នាមើលទៅតំណងមានដល់គ្នាចៅលោកគួយឯឡាស់រត់ទីទៅទៅណាទៅណាទៅហោចង្កើហើយចឹងនេះចាប់ដើមក្របណាអ្នកទាំងអស់គ្នាចឹងអ្នកទាំងគ្នាប្លែតកូនយើងរៀងស្អិនហើយយើងចាប់ដាក់ទឹកហើយនេះចាឃើញទឹកក្រហមចឹងយើងបុកបាល់អ្នកទាំងគ្នាយើងយកចាក់ទឹកហើយយើងកូកូកូហើយយើងយកមកចាក់ដាក់ទាំងអ្នកទាំងអស់គ្នាចាដើម្បីស្ងួយចាយើងធ្វើបណ្ណឹងហើយយើងទុកឲ្យវាពុះអ្នកទាំងចាពុះឲ្យរៀងមកទុះទៅស្អិនហើយអ្នកទាំងចាហើយយើងក្រក្របទុកដើម្បីឲ្យវាពុះមកទុះណាអ្នកទាំងគ្នាក្រុមចឹងប៉ុណ្ណឹងសិនណាអ្នកគ្នាស្លាយយើងចាចាប់ប៉ុណ្ណឹងហើយចាកុំឲ្យតាមដានវីដេអូរបស់យើងខ្ញុំបន្តទៅមុខផងអ្នកគ្នាចាសូមអរគុណសូមជម្រាបលា